ហើយជាបន្តគឺឈានចូលដល់ការប្រកួតគូវិលជុំសន្សំពិន្ទុក្នុងដំណើរឆ្ពោះទៅក្រុងពៀនរង្វាន់អន្តរជាតិរបស់ផលិតផល ISI សំកែតម្រូវបន្តិចផងដែរការប្រកួតនេះគឺជាការប៉ះគ្នារវាងកីឡាករគុនខ្មែរជាមួយនឹងកីឡាករគុនឡាវដូច្នេះសម្រាប់ការប្រកួតក៏ទទួលបានការឧបត្ថម្ភពី ISI Palm ជាប់ធនជិនីរ៉ុន ISI Palm ជាផលិតផលរបស់ក្រុមហ៊ុន ISI Steelសម្រាប់លោកអញ្ញាកឡាក្នុងការប្រកួតគូវិលជុំសន្សំពិន្ទុនៅពេលនេះគឺតម្រូវទៅលើលោកអិនខេមរិនក៏សូមជូនសមាជិកនៃការប្រកួតគូវិលជុំសន្សំពិន្ទុដូចតទៅបង្គុលក្រហមស្លៀកខោពណ៌ក្រហមចំនួនសតម្ងន់67គីឡូក្រាមធ្លាប់ប្រកួតចំនួន102ដងឈ្នះ90ដងចាញ់8និងស្មើ4ក៏ធ្លាប់ផ្ដួលដៃគូប្រកួតរបស់ខ្លួនឲ្យសន្លប់ចំនួន44ដងគឺជាកីឡាករនៅក្នុងក្លឹបប្រដាល់កងពលតូចតបពិសេសឆាត់យង911គ្រូបង្ហាត់គឺលោកហុងសឿនលោកលោកស្រីនៅនេះកញ្ញាក៏សូមណែនាំឲ្យស្គាល់អាសង្ហាគុណខ្មែរលៅចន្ទ្រីចំណែកឯដៃគូប្រកួតរបស់គេបង្គោលខៀវស្លៀកខោពណ៌ខៀវឆ្នោតសតម្ងន់67គីឡូក្រាមដូចគ្នាធ្លាប់ប្រកួតចំនួន72ដងឈ្នះ55ដងចាញ់14ដងនិងស្មើ3ក៏ធ្លាប់ផ្ដួលដៃគូប្រកួតរបស់ខ្លួនឲ្យសន្លប់ចំនួន13ដងផងដែរគឺជាកីឡាករនៅក្នុងក្លឹបប្រដាល់រុងរៀនក្រាធៀមវិជ្ជាគ្រូបង្ហាត់គឺលោកក្រាធៀមវិជ្ជាលោកលោកស្រីនិងកញ្ញាក៏សូមណែនាំឲ្យស្គាល់ផងដែរកីឡាករមកពីខេត្តបាក់សេប្រទេសឡាវផាន់ឆៃរងរៀនក្រាធៀមវិជ្ជាហើយផាន់ឆៃក៏និយាយដែរថ្ងៃនេះគេប៉ះអ្នកខ្លាំងម្សិលមិញគេបានប្រាប់ខ្ញុំឲ្យថាទោះបីជាដៃគូរបស់គេខ្លាំងយ៉ាងណាក៏ដោយគេនឹងស៊ូឲ្យដល់ទីបំផុតបាទទាំងនេះនាំមកជូនលោកអ្នកដោយអ្នកឧបត្ថម្ភផ្ដាច់មុខគឺ ISI Palm ជាប់ធនជានិរន្តរ៍ ISI Palm ជាផលិតផលរបស់ក្រុមហ៊ុន ISI Steel តាមគំរូមេគង្គរបស់ក្រុមហ៊ុន ISI Steel បានសាងសង់រួចរាល់ហើយសូមបងប្អូននៅឯទីរួមខេត្តតាកែវជាពិសេសនៅសេរីវង្សបាទតាមកក់បាទនៅជិតនោះបាទសូមអញ្ជើញទៅទស្សនាបាទផ្ទះគំរូដែលនៅជាប់នឹងបាទសាខារបស់ក្រុមហ៊ុន ISI Steel ប្រចាំខេត្តតាកែវគឺនៅភូមិផ្សឹងសង្កាត់រកាក្នុងក្រុងដូនកែវបាទអញ្ចឹងបើសិនជាអស់លោកចង់បានទស្សនានៅផ្ទះគំរូហ្នឹងគឺសាងសង់ឆាប់រហ័សគុណភាពខ្ពស់តម្លៃសមរម្យសម្រាប់លោកអ្នកដែលមានដីស្រាប់មានទីតាំងស្រាប់ណាក្រុមហ៊ុននឹងសាងសង់ក្នុងរយៈពេលដ៏ខ្លីហើយស្អាតមានគុណភាពថែមទៀតផងបាទអញ្ចឹងសូមទៅទស្សនាបានហើយបើសិនជារកទីតាំងមិនឃើញទេសូមតាក់ទងទៅលេខទូរស័ព្ទ023 880 098ផ្ទះមេគង្គសម្រាប់គ្រួសារខ្ញុំផ្ទះមេគង្គជាផលិតផលរបស់ក្រុមហ៊ុន ISI Steel មកទស្សនាកិច្ចជនទស្សនាការប្រកួតវគ្គបាទគ្រប់ជុំចុងក្រោយរឿងឡាវចន្ទ្រានិងផានឆៃកីឡាករឡាវឡាវចន្ទ្រាពីរប្រកួតបាន6ពិន្ទុនៅក្នុងដៃផានឆៃពីរប្រកួតបាន2ពិន្ទុនៅក្នុងដៃព្រោះចាញ់ទាំង2បាទឡើងមកប៉ាកីឡាករឡាវចន្ទ្រាមួយរូបទៀតបាទផាន់ឆៃមានភាពបង្ហើថាសម្ពាធនៅក្នុងសេរ៉ាត់ច្រើនព្រោះពីប្រកួតចាញ់ហើយមកប៉ាយើងខ្លាំងមួយទៀតដែលជាចំនួនចុងក្រោយគ្រប់ជុំនេះគឺថាបបាក់នឹងរក3បន្ទុកណាតែផាន់ឆៃប្រាប់ថាខ្ញុំនឹងតស៊ូឲ្យដល់ទីបំផុតបងស៊ូដល់ទីបំផុតបាទតែមើលការស៊ូរបស់គេថ្ងៃនេះបានផលយ៉ាងណា
្រាស្រាទេឡៅចន្ទ្រាក៏ក៏ប្រត់ព្រៀងដែរបានមិនចង់ឲ្យមានការព្រលៀងផ្លាត់ដោយស្ដាយក្រោយទៅបាទថ្ងៃមុខទេព្រោះអីការមើលស្រាលគូប្រកួតរបស់ខ្លួនពិតជាមិនមែនរឿងបាទល្អទេគុណខ្មែរចេញចូលគ្រប់វិនាទីគ្រោះថ្នាក់បានគ្រប់វិនាទីជើងបាល់ឡាចន្ទ្រាចូលចាប់បាទ7នាទីដល់ហើយក្នុងការស្ទាបតងបច្ចេកទេសនេះបាទយ៉ាងណាលោកអិនខាមេរ៉ាមកបែកបាទសូមជម្រាបផងដែរគូនេះមកគឺមានអញ្ញាកដាលោកអិនខាមេរ៉ាហើយក៏មានចៅក្រុមដែលដាក់បន្ទុកនោះនៅខាងក្រោមមាន5រូបទៀតបាទមានសិនពលធឿនឡុងសាលវ័នជារិទ្ធត្រីសុភ័ក្រនិងម៉ាត់សរនបាទសម្រាប់បន្តិចសិនទស្សនិកជនបន្តិចទឹកទី2ចូលមកដល់បើសិនជាឡៅចន្ទ្រាវាយឲ្យផាន់ឆៃសន្លប់ក្នុងទឹកណាមួយក៏បានដែរដល់ទឹក5ឡៅចន្ទ្រាក៏ក្នុងឈរលំដាប់លេខ1លើលេខ1មានន័យថា9បន្ទុកដូចគ្នាឡៅចន្ទ្រាផ្ដួលដៃគូឲ្យបោះបង់ការប្រកួតទាំង3ប្រកួតទាំងអស់មកដល់តែម្ដងនេះឯងបាទអញ្ចឹងឥឡូវនេះចូលជុំទី3ឲ្យលើកទី3លើកទី3នេះបើឡៅចន្ទ្រានៅបន្តវាយដៃគូឲ្យសន្លប់ឬក៏បោះបង់ការប្រកួតទៀតឡៅចន្ទ្រាក៏នៅតែមជាងនឹងតកាឆ្ងាយពួកឯង3ប្រកួតដូចគ្នាលឹងតកាត្រឹមតែឈ្នះបន្ទុកទេតែឡៅចន្ទ្រាវាយឲ្យដៃគូបោះបង់ការប្រកួតបលែងលេងសិនបាទបលែងលេងសិនតែកុំប្រហែសបាទចង្គង់ឡៅចន្ទ្រាដោតហើយដោតទៅលើផាន់ឆៃមកចង្គង់ធ្ងន់គាត់កាត់ចន្ទ្រាព្យាយាមបាទមិនអូយមកដៃយ៉ាងណាទៅហើយផាន់ឆៃសើយជាយាមស៊ូណាផាន់ឆៃផាន់ឆៃស៊ូតែក៏យល់ចិត្តផាន់ឆៃម្ដងពេលនេះមានសម្ពាធច្រើនសម្រាប់ការប្រកួតតែយ៉ាងណាក៏ត្រូវតែប្រកួតប៉ះអ្នកខ្លាំងកាន់តែខ្លាំងគឺខ្លួនឯងមានបទពិសោធន៍កាន់តែល្អទៅថ្ងៃមុខព្រោះបើប៉ះតែអ្នកខ្សោយវិជ្ជាគុណយើងមិនរីកចម្រើនទេបាទយើងនៅតែដដែល2នាទីនៅក្នុងទឹកទី2ឡៅចន្ទ្រាកំពុងតែមានព្រៀបខ្លាំងទៅលើផាន់ឆៃដោយកណ្ដាប់ដៃឆ្វេងនិងជង្គង់របស់គេវាយចូលពេញម្ដាយផាន់ឆៃសឹងតែស្អិតរកលាយតមឃើញញាក់ឡៅចន្ទ្រាដូចជាមិនសូវជាបខំប្រមាណព្រោះឡៅចន្ទ្រាប្រកួតថ្ងៃនេះអាចនិយាយបានថាมันមានរងសម្ពាធដោយផាន់ឆៃទេបាទហើយក៏ឡៅចន្ទ្រាមកដល់ពេលនេះក៏យល់អំពីអាគេបកសល់និងថ្មីដៃរបស់ផាន់ឆៃច្រើនអញ្ចឹងសម្ពាធដូចជាមិនមានទេស្ទើរតែគ្មានតែម្ដង
យ៉ាងណាក៏ឡាយចន្ទ្រានៅតែប្រយ័ត្នប្រយែងនិងប្រិតព្រៀងក្នុងការប្រកួតធ្វើយ៉ាងណាដំណើរនៃការប្រកួតរបស់គេត្រូវតែធ្វើឲ្យបានល្អនិងខ្ជាប់ខ្ជួននិងម៉ត់ចត់ឆក់ឆ្វេងម្ដាយត្រង់ទៀតអាចនឹងចប់ទឹកទី2នេះបាទចប់ទឹកទី2ស្អយ៉ាងណាព្រោះកម្លាំងស៊ូនៅថាត់នៅលើកម្លាំងស៊ូដែរបាទតែថ្ងៃនេះឋានៈថាឡៅចន្ទ្រាត្រៀមមកបរិបូរហើយបាទតាមដានទឹកទី3បន្តទៀតទស្សនិកជនបានឆៃវត្តមួយជើងស្ដាំធាក់ចោលមួយទៀតឆ្វេងឡៅចន្ទ្រាក៏មួយជើងទៅមួយជើងមកផាន់ឆៃក៏គ្មានអ្វីគួរឲ្យខកបាទបាទតែតងមុនជើងផាន់ឆៃហាក់ដូចជានៅស្រាលហ្នឹងបាទมันអាចធ្វើឲ្យឡៅចន្ទ្រាមានបញ្ហាធ្ងន់ធ្ងរបានទេលោកលេងតែឡៅចន្ទ្រាខ្លួនឯងផ្លត់បបលគ្នាលោកកញ្ញាកណ្ដាបបែកបាទដល់ពេលដែលឡៅចន្ទ្រាទៅធ្វើអ្វីម្យ៉ាងហើយគាត់ក្រោមរបស់ផានឆៃឡៅចន្ទ្រាងោកពីដួលតែតំនឹងជើងនៅរៀងស្រាលបាទគុណអូយមួយកែងបត់ចូលហើយយាយាមរុញអាប់ទៅនឹងជ្រុងប្រើជង្គង់បបលគ្នាមកជុំចន្ទ្រាចូលក្នុងម្ដងអញ្ញាកណ្ដាបបែកឃើញថាមិនច្បាស់លាស់តែត្រូវតែបបែកគាត់ចូលចាប់ហើយផានឆៃស៊ូហើយម្ដងពេលនេះអត់មានអីទៅខាតទៀតទេបាទបើមិនស៊ូមានតែចាញ់បាទអញ្ចឹងត្រូវតែស៊ូត្រូវតែប្រឹងអាយ៉ាឡៅចន្ទ្រាកុំប្រហែលណាកុំប្រហែលគាត់មួយឆ្វេងតល់ត្រង់ផានឆៃវេតែទាត់កាត់មកជើងមកវិញជង្គង់ចន្ទ្រាជង្គង់ផានឆៃត្រៀកជាប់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 ជាយំដោះក្លេឆ្លៀតឱកាសប្រុងប្រើកែងសម្រាប់ឡៅចន្ទ្រាអូយជង្គង់ពេញផានឆៃរុញឡៅចន្ទ្រាចេញមកវិញជាយំគោះជង្គង់ប្រើដូចគ្នាជង្គង់អាប់របស់ចន្ទ្រាកែងចន្ទ្រាបាត់លឺធ្លាយក្រោមបាត់ក្រោមធ្លាយលឺសម្រាប់ពេលនេះបាទក៏ផាន់ឆៃបន្តែយ៉ាងណាក៏អរសាទឹកចិត្តផាន់ឆៃដែរមកប្រឹងស៊ូទៅអស់ពីសមត្ថភាពថ្ងៃនេះចូលកែងខ្លះៗហើយផាន់ឆៃទឹកបីនេះអត់ចូលចន្ទ្រា1 2ត្រង់ជង្គង់ស្ដាំជង្គង់សងជង្គង់ស្ដាំរបស់ចន្ទ្រាដល់ពេលនេះលែងកង្វល់ហើយសម្រាប់ចន្ទ្រាបាទលែងទៅកង្វល់ហើយតែយ៉ាងណាក៏គុំតែផ្លត់ទៅបានហើយហ្វេនរបស់ឡៅចន្ទ្រាហាក់បីដូចជាជឿជាក់អាយយចូលមកជើងរបស់ចន្ទ្រាខណៈដែលផាន់ឆៃកំពុងតែហក់ចូលប្រើកណ្ដាប់ដៃបាទញ៉ាងណារាប់ដល់6 7 8ដល់ហើយតាមរយៈការផ្ដួលគូប្រកួតរបស់ខ្លួនឲ្យសន្លប់នៅក្នុងទឹកទី3ជ័យជំនះបានទៅលើកីឡាករបង្គោលក្រហមអសង្ហាគុណខ្មែរឡៅចន្ទ្រា
បាទលោកស្រីនិងកញ្ញាជាទីមេត្រីឃើញថាគួរឲ្យសរសើរមែនទែនកីឡាករកម្ពុជារបស់លោកឡៅចន្ទ្រានៅលេខ1ហើយលេខ1ក្នុងពូលហើយបាទឈ្នះ3ប្រកួតគណៈដែលនឹងត្រូវការក៏លេខ1ដូចគ្នាប៉ុន្តែយើងពិនិត្យមើលស្ថិតិនៃការប្រកួត3ប្រកួតរបស់នឹងត្រូវការឈ្នះពិន្ទុទាំងអស់ដោយដោយឡៃឡៅចន្ទ្រា3ប្រកួតផ្ដួលដៃគូឲ្យបោះបង់ការប្រកួតទាំង3ប្រកួតតែម្ដងបាទចឹងតែមនៅលើបន្តិចបាទចឹងសូមជួយតាមរយៈការឈ្នះក្នុងទឹកទី3ឡៃចន្ទ្រាក៏ទទួលបាននៅទឹកប្រាក់ឧបត្ថម្ភបន្ថែមចំនួន40ពលរៀលផងដែរបាទសូមអរសាទរមួយបាទចឹងក៏សូមអរខ្លាំងៗដល់ឡៅចន្ទ្រាមួយទៀតបាទបាទហើយក៏សូមប្រាប់ដល់គុណបាទបាទ ISI បាទប្រគល់ជារង្វាន់ដល់ឡៃចន្ទ្រាផងដែរបាទសូមអរគុណបាទឃើញថាចប់សពគ្រប់ហើយសម្រាប់ការប្រកួតថ្ងៃនេះបាទជើងទី3របស់កីឡាករទាំងថៃទាំងខ្មែរបាទអ្នកដែលមាន9ពិន្ទុគឺឡៅចន្ទ្រាហើយកីឡាករថៃគឺនឹងត្រូវការកកមុនវត្តយើងនឹងជួបគ្នានៅសប្តាហ៍ក្រោយតទៅទៀតថាតើអ្នកណាប៉ះជាមួយនឹងអ្នកណាទៀតប៉ុន្តែមុននឹងលាតពីលោកអ្នកទៅសូមអរគុណដល់ម្ចាស់ឧបត្ថម្ភកម្មវិធីតិចសិនបាទបាទគឺអរគុណផងដែរដល់ ISI Farm បាទជប់ធនជានរ័ន ISI Farm ជាផលិតផលរបស់ក្រុមហ៊ុន ISI Steel បាទផ្ទះគំរូមេគង្គរបស់ក្រុមហ៊ុន ISI Steel បានរៀបចំនិងសាងសង់រួចរាល់ហើយបងប្អូននៅទីរួមខេត្តតាកែវសូមកុំភ្លេចអាចទៅទស្សនាបាននៅផ្ទះគំរូផ្ទះមេគង្គសម្រាប់គ្រួសារខ្ញុំរបស់ក្រុមហ៊ុន ISI Steel គឺបើសិនបើលោកអ្នកមានដីមានទីតាំងស្រាប់សូមអញ្ជើញទៅទស្សនាចុះហើយចង់បានគេហដ្ឋានរបៀបម៉េចក៏ក្រុមហ៊ុននឹងសាងសង់ឲ្យយ៉ាងឆាប់រហ័សតែម្ដងបងប្អូននៅក្នុងដូនកៅខេត្តតាកែវជាពិសេសអ្នកដែលនៅទីរួមខេត្តតាកែវបើរមមិនឃើញទេសូមទូរស័ព្ទទៅលេខ023 880 098បាទដូច្នេះកម្មវិធីក៏សន្មតថាចំនៅពេលនេះហើយនៅសប្ដាហ៍ក្រោយគឺយើងបន្តដំណើរទៅការប្រកួតជំរុញនៅក្នុងសប្ដាហ៍ទី4ជាបន្តទៀតគណៈនេះខ្ញុំបាទទាំងពីរនាក់រួមទាំងក្រុមការងារសូមអរគុណសូមគោរពលា